ពរចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់និងមិត្ត Facebook ទាំងអស់គ្នាពីឃ្លីបមុនអាត្មាបានបង្ហាញហើយពេលកែងថាញាតិញោមអីអត់ច្បាស់ព្រោះពេលមិនច្បាស់នឹងមិនតន់ចេះរាប់ណាអញ្ចឹងសារនេះអាត្មានឹងបញ្យល់មួយមួយឲ្យចេះរាប់សំខាន់មុននឹងយើងចេះរាប់អាយុនឹងសំខាន់ឲ្យយើងចេះរាប់ថ្ងៃខែខ្មែរសិនណាមកមេវលកាចកលជូតឆ្លូវខាលថោះរោមសាញ់ហ្នឹងឲ្យចេះរាប់ហ្នឹងសិនចំណុចទី1ដែលយើងត្រូវចេះណាចេះតែប៉ុណ្្នឹងទៅបានណាឥឡូវអាត្មានឹងអនុវត្តឲ្យញាតិញោមបានឃើញក៏ពួកអ្នកខ្លះដោយអាត្មាបានសង្មានសង្កការឲ្យអ្នកខ្លះគេចាំអាយុគេប៉ុនគេភ្លេចឆ្នាំអ្នកខ្លះទៀតគេចាំឆ្នាំដឹងខ្ទង់ថាមកខ្ទង់20ខ្ទង់30ខ្ទង់40ប៉ុន្តែអត់ដឹងថា30នឹងប្រមាណ40 40ប្រមាណ50 50ប្រមាណទេព្រោះអានេះក្បួនខ្មែរយើងណាសម្រាប់ឲ្យយើងចេះរាប់ចេះអីឥឡូវអាត្មានិយាយមួយមួយឲ្យញាតិញោមបានឃើញចំណុចនេះកន្លែងកូនដែរនេះយើងតាំងខ្ទង់10ណាខ្ទង់10 20យើងផ្លោះមួយថ្នាំងមួយថ្នាំងរហូត10 20 30 40 50 60 70 80ហ្នឹងគឺយើងផ្លោះមួយថ្នាំងមួយថ្នាំងរហូតណា10 20 30 40 50 60 70 8 9 100យ៉ាងមកអាហ្នឹងយើងផ្លោះណាចំណុចនេះគឺយើងរាប់ពីកូនដៃនេះទៅខ្ទង់10ហ្នឹងចំណុចទី2យើងត្រូវដឹងទៀតតាំងអានេះឆ្នាំមួយមេយើងជឿថាអញជួហេតុអីបានតាំងឆ្នាំមួយមេឆ្នាំខ្មែរមិនមែនឆ្នាំមួយមេជាឆ្នាំដើមទេហេតុអីបានតាំងឆ្នាំមួយមេណាដោយសារតែមួយមេនេះយើងតាំងឆ្នាំហ្នឹងពោះឆ្នាំដែលយើងកំពុងនៅនេះឆ្នាំឆ្នាំមួយមេដូច្នេះបានគេតាំងឆ្នាំមួយមេឧទាហរណ៍ឆ្នាំក្រោយឆ្នាំវក់អញ្ចឹងយើងត្រូវតាំងកន្លែងហ្នឹងវក់ទៀតណាញាតិញោមណាអញ្ចឹងណាវាឆ្នាំយើងដូចមកនិយាយតែឆ្នាំយើងគេយកឆ្នាំជូតជាដើមឆ្នាំណាជាឆ្នាំខាងដំបូងប៉ុន្តែយើងរាប់នេះយើងរាប់ឆ្នាំបច្ចុប្បន្នដោយសារយើងនៅក្នុងក្នុងឆ្នាំមួយមេយើងតាំងឆ្នាំមួយមេនេះនៅឆ្នាំក្រោយឆ្នាំវក់យើងតាំងអាហ្នឹងវក់ដែរឥឡូវយើងសាករាប់មកណាយើងតាំងមួយមេវក់លកាចកុលជូតឆ្លូវខាលថោះរោងម្សាញ់មមីណាអញ្ចឹងក្បួនដែលយើងរាប់ឆ្នាំហ្នឹងយើងអត់មានផ្លោះថ្នាំងទេគេណាមមេវលកាចកុលជូតឆ្លូវខាលថោះរោងម្សាញ់មមីអញ្ចឹងប៉ុណ្ណឹងមកមួយជុំហ្នឹងវាមាន12ឆ្នាំក៏ឥឡូវដល់ឈានចូលយើងអនុវត្តឧទាហរណ៍ថាខ្ញុំនឹងអាយុ40ឆ្នាំហើយឬមកតែ45ឆ្នាំ43ឆ្នាំអញ្ចឹងឥឡូវឧទាហរណ៍តែ43ឆ្នាំខ្ញុំអាយុ43ឆ្នាំតើខ្ញុំឆ្នាំអីយើងរាប់ហើយយើងនេះតាំង10ណា20 30 40ណែ40នៅនេះណាណារាប់សាមី10 20 30 40ណែ40នៅកន្លែងនេះអញ្ចឹងយើងរាប់មកវិញថាមិញថា40 43ឯមិញហ៎ណា43 40 41 42 43ណែអញ្ចឹង43នៅកូនដៃនេះអញ្ចឹងយើងរាប់ពីនេះមកវិញឆ្នាំមួយមេមួយមេវលកាចកុលជូតឆ្លូវអញ្ចឹងនៅនឹងឆ្នាំឆ្លូវអាយុ43ណានឹងអញ្ចឹងញាតិញោមណាឥឡូវឧទាហរណ៍មួយទៀតថាឥឡូវខ្ញុំនឹង48ហើយប៉ុន្តែខ្ញុំមិនដឹងឆ្នាំអីទេយើងរាប់ទៀតមិញយើងដឹងនៅនេះ40ណា10 20 30 40ណាយើងរាប់មករាប់ដល់8មកមក40 41 42 43 44 45 46 47 48នេះ48នៅនេះណាមួយមេវអញ្ចឹងអ្នកហ្នឹងឆ្នាំវ48ឃើញទេអញ្ចឹងសូមបញ្ជាក់មកវិញថាអាយើងរាប់ហ្នឹងគឺយើងរាប់អត់មានផ្លោះថ្នាំងទេយើងរាប់ចុះដូចថា40អញ្ចឹង41 42 43 44 45 46 47 48អញ្ចឹងមកយើងអត់មានផ្លោះទេអាយើងរាប់ដល់20 30 40នេះបានយើងរាប់ផ្លោះនៅញាតិញោមនឹងយល់ហើយណាឥឡូវឧទាហរណ៍ជាមួយទៀតកុំឲ្យវែងពេកពិបាកឥឡូវឧទាហរណ៍ថាអ្នកហ្នឹងអាយុ50 52យើងថាអញ្ចឹងណាប៉ុន្តែឆ្នាំអីទេយើងរាប់ផង10 20 30 40 50នេះ50នេះយើងរាប់ថយក្រោយបាន2មក50 51 52 52នៅនេះនេះអញ្ចឹងយើងរាប់ពីឆ្នាំមួយមេមកមួយមេវលកាចកុលជូតឆ្លូវខាលថោះរោងនឹងឆ្នាំរោង52ណាអាហ្នឹងរបៀបនឹងមួយឥឡូវអាត្មាបរៀនមួយទៀតរបៀបថាឥឡូវខ្ញុំនឹងឆ្នាំថោះតែអញ្ចឹងខ្ញុំខ្ទង់20ដល់20ប្រមាណអាហ្នឹងគេសួរអញ្ចឹងវិញណាអាហ្នឹងជើងរាប់មករបៀបទៀត ឆ្នាំពិសោះខ្ទង់20មិនដឹង20ប្រហែលទេតើយើងធ្វើមិនដឹងអញ្ចឹងក្បួនបុរាណខ្មែរយើងគឺមានរាប់ទៀតអញ្ចឹងយើងរាប់មកខ្ទង់20ណា10 20នេះណាវាដឹង20នេះណាយើងរាប់មកមមេវលកាចកុលជូតឆ្លូវខាលថោះនេះថោះនេះណាអញ្ចឹងយើងរាប់ពី20មករាប់ធ្វើមិនពី20ធ្វើមិនអាមកដល់នេះមកណាយើងរាប់20 21 22 23 24 25 26 27 28 29ចឹងនៅហ្នឹងឆ្នាំថោះហ្នឹងអាយុ29ណាឥឡូវឧទាហរណ៍មួយទៀតឥឡូវឧទាហរណ៍ថាអឺឥឡូវមិនដឹងទីឆ្នាំអីឥឡូវឧទាហរណ៍ថាអ្នកហ្នឹងខ្ទង់30ឆ្នាំកុលខ្ទង់30តើកុលហ្នឹង30ប្រមាណយើងរាប់ទៀត10 20 30អានេះ30ណា30ហើយចឹងសំខាន់យើងរាប់ណាយើងរាប់ឲ្យទៅដល់កុលមកមមេវលកាចកុលកុលនេះនេះអញ្ចឹងយើងរាប់មក30 30 31 32 33និង33មមេវលកាចកុលនិង33 30 31 32 33នៅហ្នឹងក្បួនវាអញ្ចឹងឯងណាវាមានពីររបៀបអញ្ចឹងឥឡូវឧទាហរណ៍ទៀតចាឧទាហរណ៍ថាអ្នកហ្នឹងខ្ទង់ចិត្តឆ្នាំកុលតើចិត្តប្រមាណទេថាអញ្ចឹងឥឡូវរាប់អានេះមកចិត្តណា10 20 30 40 50 60ចិត្តឥឡូវយើងរាប់អានេះដល់ចិត្តណាយើងរាប់ពីមួយមេវិញមួយមេវលកាចកុលនេះកុលមួយមេវលកាចកុលកុលនេះហើយចិត្តនេះណា70 71 72 73 74 75 76 77 78 79អឺ8អញ្ចឹងអ្នកហ្នឹងមិនឆ្នាំកុលអត់មានអត់មាននេះទេអត់មាននៅក្នុងខ្ទង់ចិត្តទេមានតែ8 81អ្នកហ្នឹងព្រោះឆ្នាំកុលវាអត់នៅខ្ទង់ចិត្តទេណាណាឥឡូវថា81យើងថាឆ្នាំកុល8 8 80នឹង8ប្រមាណទេឥឡូវយើងរាប់សម័យណាអានេះចិត្តណាហើយយើងរាប់សម័យ10 20 30 40 50 60 70 8ណា8នេះអញ្ចឹងយើងថានឹងឆ្នាំកុលណា80ហ្នឹងមមេវលកាចកុលណា80 81អញ្ចឹងឆ្នាំកុលនោះ81អត់មានខ្ទង់ចិត្តទេ81អាហ្នឹងវិធីរាប់អញ្ចឹងព្រោះអញ្ចឹងប៉ុណ្ណឹងចាស់ញាតិញោមណាសូមចម្រើនពរសុខសប្បាយទាំងអស់គ្នាសូមបានទៅជាប្រយោជន៍ទាំងអស់គ្នាឲ្យចេះរាប់ពរ។